ื่อแบบนั้นแต่ฟื่อไอเนี่ยเนี่ยชอบคว้าปีสมัยหรือบอเนี่ยดอกใจดูโกมันูจมวิงคลุนได้มอทาไอเนี่ยดูโกทาประตูใส่ไอเนี่ยสอบสารเปิดตาฟื่อแบบนั้นเติมไอเนี่ยมันคว้าปีปีสมัยถึงอ่อนงโอเคทั้งไงนี่เนี่ยครูมารินดานอมเยอะมุ้ยติ๊กเน็ตได้สำคัญมันพอดูโกยิงโยกตัวปลาห้อยนึงเคยพอตายดอกปุยพูดเนี่ยครูปลาพูดไอแต่ดองจังมันทานเนี่ยจองสำหรับทัวร์กับกาไว้เดมันทานเนี่ยจองทัวร์ไว้เดในเวได้เนี่ยสำหรับจัดดาวจันปีกรมมนุษย์จำนวนจ้านูเกนังทานเนี่ยชวดนูเกนังทานเนี่ยนั่งใบหรือกบกิทานเนี่ยนั่งแบบผลักโดยใช่ไหมนะฮาวเกนังพีเยี่ยมเตียงเนี่ยแต่วันเอาดาวโจตะขนมกรมบอกเกวันปีโปรเกมันจองเคยเนี่ยพลายเดជាស្ដែងគឺអ្នកអាចឃើញពីមនុស្សជុំវិញខ្លួនរថាគ្រួសាររបស់អ្នកឪពុកម្ដាយរបស់អ្នកបងប្អូនពូមីងរបស់អ្នកតែម្ដងគាត់នឹងមិនចង់ឲ្យអ្នកហូបផ្លែកឬក៏មិនចង់ឲ្យអ្នកផ្លាស់ប្ដូរដែរអាចនិយាយបានថា play it safe អូខេ play it safe គឺកុំធ្វើអ្វីដែលអ្នកដតីគេមិនធ្វើអញ្ចឹងណាពីព្រោះយើងអាចនឹងត្រូវអ្នកដតីវាយប្រហារឬក៏លាក់នេះទៅគេមិនចង់ឲ្យយើងដើរខុសផ្លូវពីមនុស្សជុំវិញខ្លួនឬក៏មនុស្សភាគច្រើនទេអូខេប៉ុន្តែអ្នកអ្នកមិនចង់ដើរតាមផ្លូវនោះទេព្រោះអ្នកចង់ផ្លាស់ប្ដូរជីវិតរបស់អ្នកអ្នកចង់ដើរតាមក្តីសម័យរបស់អ្នកប៉ុន្តែក្តីសម័យរបស់អ្នកហ្នឹងគឺមានឧបសគ្គច្រើនមុននឹងអ្នកដើរចូលទៅដល់អូខេឥឡូវកុំចាំយូរទៅស្ដាប់បងប្អូនថាវាមានស្អីណោះចំណុចទី1មានតែមួយឯណាមិនមានអីច្រើនទេចំណុចទី1ដែលធ្វើឲ្យអ្នកឈប់ខ្វល់ពីមនុស្សជុំវិញខ្លួនដែលព្យាយាមកំពុងព្យាយាមទាញអ្នកទម្លាក់ចុះឬក៏ព្យាយាមទាញអ្នកទៅវិញនោះគឺឲ្យអ្នកដឹងពីគោលបំណងនៃការធ្វើរឿងនឹងឲ្យច្បាស់គោលដៅរបស់អ្នកគឺជាអ្វីឲ្យអ្នកដឹងពីគោលដៅរបស់អ្នកឲ្យច្បាស់នៅពេលដែលអ្នកឃើញគោលដៅរបស់អ្នកច្បាស់នោះអ្នកនឹងតម្រង់ដើរទៅរកគោលដៅរបស់អ្នកតែម្ដងអ្នកនឹងមិនខ្វល់ពីសម្ដីរបស់អ្នកដទៃទេពីព្រោះអីពីព្រោះអ្នកឃើញពីគោលដៅរបស់អ្នកច្បាស់ថាអ្នកកំពុងតែធ្វើអ្វីនៅពេលដែលអ្នក focus ទៅលើគោលដៅរបស់អ្នកនោះអ្នកនឹងមិនមានពេលមិនមានវេលាណាមិនមានតិចណាមិនមានភ្នែកណាទៅមើលឬក៏ទៅស្ដាប់មនុស្សដែលគេព្យាយាមទាញអ្នកទម្លាក់ឬក៏ព្យាយាមនិយាយថាឲ្យអ្នកដែរពីព្រោះអ្នកមានពេលសម្រាប់តែគោលដៅរបស់អ្នកដែលអ្នកបានតាំងនឹងគឺអ្នកដើរទៅអញ្ចឹងដែរណោះអូខេដូច្នេះហើយណាបើសិនជាអ្នកឬក៏មនុស្សជុំវិញខ្លួនអ្នកមានគេថាឲ្យអ្នកច្រើនឬក៏មានមនុស្សដែលគេមកបដិសេធអ្នកមែនទេប៉ុន្តែឲ្យអ្នកបែបទុកគេចោលសិនទុកគេចោលអញ្ចឹងណាប៉ុន្តែឲ្យអ្នកសម្លឹងទៅរកគោលដៅរបស់អ្នកដែលអ្នកកំពុងតែធ្វើថាព្រោះអ្វីព្រោះអ្វីដើមហេតុនៃអ្វីដែលបណ្ដាលឲ្យអ្នកចង់ធ្វើរឿងនឹងប៉ុន្តែនៅឆ្នាំខាងមុខ3ឆ្នាំ2ឆ្នាំ5 6ឆ្នាំនៅខាងមុខទៀតវានឹងមានអ្វីកើតឡើងឲ្យអ្នក focus ទៅលើគោលដៅរបស់អ្នកណោះដូច្នេះហើយនៅពេលដែលអ្នក focus ទៅលើគោលដៅរបស់អ្នកនោះអ្នកនឹងដឹងច្បាស់ថាអ្នកធ្វើដើម្បីអ្វីហើយអ្នកមកកន្លែងនេះដើម្បីអ្វីនោះនឹងមិនធ្វើឲ្យអ្នកទន់ជ្រាយឬក៏មិនធ្វើឲ្យអ្នករ៉េរ៉អូខេមិនធ្វើឲ្យអ្នករ៉េរ៉ក្នុងការសម្រេចចិត្តថាហឺខ្ញុំគួរត្រឡប់ទៅវិញឬក៏ខ្ញុំបន្តដូច្នេះហើយតួនាទីរបស់អ្នកគឺត្រូវតែសេគោលដៅឲ្យច្បាស់ថាអ្នកចង់ធ្វើអ្វីហើយព្រោះអ្វីធ្វើឲ្យអ្នកចង់ធ្វើរឿងនោះឲ្យអ្នកទៅរកគោលដៅរបស់ច្បាស់ពីព្រោះនៅពេលអ្នកមានគោលដៅច្បាស់នោះអ្នកនឹងឡើងខ្វល់ពីសម្ដីរបស់អ្នកដទៃនិយាយអូខេសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេណាសម្រាប់វីដេអូនេះគឺមានតែប៉ុណ្ណឹងទេហើយបើសិនជាអ្នកយល់នៅអ្វីដែលអ្នកគ្រូមលីដាបាននិយាយជួយខមមិនប្រាប់នៅខាងក្រោមថាយល់នៅហើយបើសិនជាអ្នកមិនយល់កន្លែងណាអ្នកអាចខមមិនប្រាប់អ្នកគ្រូមលីដាបាននៅខាងក្រោមហើយបើសិនជាคลิปវីដេអូនេះអ្នកគិតថាវាមានប្រយោជន៍ complete share in the crowd ចែករំលែកឲ្យមនុស្សជាទីស្រឡាញ់ឬក៏មនុស្សដែលអ្នកស្គាល់គាត់បានឃើញផងដែលគាត់កំពុងជួបបញ្ហានឹងហើយគាត់មិនដឹងថាត្រូវទៅបន្តឬក៏ឈប់នៅកន្លែងហ្នឹងណោះហើយអ្នកអាចតាមដានអ្នកគ្រូមលីដាបាននៅក្នុង page មលីដាចែករំលែកចំណេះដឹងហើយនៅ YouTube នៅក្នុង YouTube channel Melinda channel គួរ click just subscribe ហើយនឹងចុចដាក់ drop ដើម្បីកុំឲ្យអ្នក miss រាល់ពេលដែលអ្នកគ្រូផុសវីដេអូថ្មីៗចូលទៅក្នុង YouTube ណោះសម្រាប់ថ្ងៃនេះនាងខ្ញុំ Melinda សូមគោរពលាជួបគ្នានៅវីដេអូថ្មី Bye